ហើយទូលលាសម្ដេចព្រះរាជបុត្រតហីអ្នករាហុលឡើយកូនអើយម្ដាយសូមលាអ្នកចូលនិព្វានហើយអោប្រុសថ្លៃម្ដាយអើយចូលអ្នកនៅនឹងព្រះអង្គខំតម្រង់តែព្រះស្មារតីកាន់ព្រះវិន័យតាមព្រះបន្ទូលចូលអ្នកធ្វើវត្តប្រណិប័តកុំអោយចកម្មចកងឡើយហើយរឡើយប្រការមួយសនម្ដាយនឹងអនុញ្ញាតអត់តោឲ្យអ្នកតវត្តចម្ពាក់ជាច្រើនជាតិណាស់មកហើយកូនអើយកុំបីឲ្យអ្នកមានតោឡើយចូលអ្នកប្រអត់តោម្ដាយផងម្ដាយបានយល់ព្រះភៈជាអ្នកបង្អស់តែក្នុងថ្ងៃនេះទេចំណេះទៅឯមុខពុំបានយល់ទៀតឡើយបបិតាយនេះព្រះរហុលថែកាលណាក៏បានស្ដាប់សារស័ព្ទថេរិរវាចាសម្ដេចព្រះមេដាត្រង់ផ្ដាំដូច្នោះលានឹងចូលនិព្វានដូច្នោះពុំយូរឡើយអ្នកយកសេចក្តីទៅក្រាបទូលព្រះដ៏មានបន្តផន្ទេភគវាបពិ